សម្ដេចតេជោហ៊ុនសែនបានអគុណដល់ក្រុមតួអង្គពាក់ព័ន្ធដែលបានចូលរួមដោះស្រាយបញ្ចប់វិវាទរវាងកម្មករនួនសុខនិងថៅកែស្រីរឿងសាច់កាយដែលមក11យុគមិញនេះនួនសុខបានទទួលផ្ដាល់ផ្ទះជួបជុំប្រព័ន្ធកូននិងក្រុមគ្រួសារវិញហើយ សម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិភាពនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2024នេះបានថ្លែងអំណរគុណដល់ភាគីពាក់ព័ន្ធដែលបានចូលរួមដោះស្រាយបញ្ចប់វិវាទរវាងកម្មករននសុកហេងនិងថៅកែស្រីរឿងសាច់ឆ្កែគណៈដែលម៉ោង11យប់ថ្ងៃទី31ខែតុលាឆ្នាំ2024 ក្រមការរៀបចំរបស់លោកជូណារិនអគ្គស្នងការរងនគរបាលជាតិនឹងជាស្នងការនគរបាលរាជគភិភិញបានជូនននសុខត្រឡប់ទៅដល់ភូមិគំណើតជួបជុំប្រពន្ធកូននៅក្រមគ្រួសារវិញហើយសម្ដេចដីជោហ៊ុនសែនបានបង្ខុសសារទាំងស្រុងយ៉ាងដូចនេះថាវិលៀមម៉ង11យប់ថ្ងៃទី31ខែតុលាឆ្នាំ2024ចៅននសុខបានត្រឡប់ទៅដល់ភូមិគំណើតជួបជុំប្រពន្ធកូននៅក្រមគ្រួសារវិញក្រមការរៀបចំរបស់លោកជូណារិន អគ្គស្នងការនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញសូមអរគុណដល់ទូអង្គពាក់ព័ន្ធដែលបានចូលរួមដោះស្រាយរឿងនេះជាពិសេសអរគុណជាពូបងប្អូនដែលលែងបដាយសង្គមជួយផ្តល់ដំណឹងដល់ខ្ញុំដែលធ្វើឲ្យរឿងនេះដោះស្រាយបានតិចជាង20ម៉ោងជូនពរចៅសុកហេញនិងក្រុមគ្រួសារជួបតែសេចក្តីសុខសេចក្តីចម្រើន សពំជំរាបថានៅព្រឹកថ្ងៃប្រហុសទី31ខែតុលាឆ្នាំ2024សម្តេចតេជោហ៊ុនសែនបានអនុញ្ញាតឲ្យឆាណលសុកអាយុ22ឆ្នាំរស់នៅភូមិត្រពាំងព្រេងសង្កាត់ក្រចេះក្រុងក្រចេះខេត្តក្រចេះដែលមានចម្ងល់ជាមួយឈ្មោះគៀចន្ទធូម្ចាស់ក្រុមហ៊ុនសៀងឡងមីងស៊ូលួចនឹងផ្កត់ផ្គង់សម្ភារៈការពីរបៀបទឹកដែលមានទីតាំងនៅផ្លូវភ្នំពេញហាណូយភូមិគួយសង្កាត់គួយខណ្ឌសែនសុខជោលជូបដើម្បីសម្រ aop សម្រួលបញ្ចប់ចម្ងល់ក្រៅប្រព័ន្ធទូឡាការ ដ <mí> ោយមានការចូលរួមសម្របសម្រួលដោយប្រធានគណៈកម្មាធិការនីតិកម្មប្រសិទ្ធីស្នងការនគរបាលអេរីទានីប្រុសពេញនៅវិមានប្រសិទ្ធីអេរីទានីប្រុសពេញនៅក្នុងការសម្របសម្រួលនេះសម្តេចតេជោហ៊ុនសែនបានស្នើសុំឲ្យភាគីជាជំលោះនឹងបានណែនាំទៅគណៈកម្មាធិការនីតិកម្មប្រសិទ្ធីក្រមមេធាវីស្មាក់ជាចំដាច់និងស្នងការនគរបាលអេរីទានីប្រុសពេញធ្វើការសម្របសម្រួលបញ្ចប់ជំលោះនេះនៅក្រៅប្រព័ន្ធតុលាការ នឹងកម្ពុជាមានការដេញដោលរកខុសត្រូវអ្វីបន្ថែមទៀតជាពិសេសកម្ពុជាមានការកុំគួនគ្នានឹងសូមអោយប្រព័ន្ធស្បផ្សាយសង្គមនានាបញ្ឈប់ការផ្សាយអ្នកនេះខុសអ្នកនេះត្រូវបន្តទៀតបន្ទាប់ពីបញ្ចប់សម្តេចនាយជោបានអនុញ្ញាតឲ្យចៅននសុខបានធោតរូបអនុសាវរីនិងបានឧបត្ថម្ភថវិកាចំនួន10000ដុល្លារអាមេរិកនិង35លានរៀលព្រមទាំងបានបង្កើតអាជីវកម្មលដុតនំប៉ាំងមួយនៅក្រុងប្រជេះខេត្តប្រជេះដល់ចៅប្រុសដែលបីប្រកបរបរចិញ្ចឹមគ្រួសារ លើពីនេះសម្ដេចបេជោបានណែនាំចៅប្រុសនួនសុខេងត្រូវយកចិត្តទុកដាក់ក្នុងការប្រកបអាជីវកម្មដែលសម្ដេចបានផ្ដល់ឲ្យនៅពេលនេះជាពិសេសត្រូវចេះយកលុយបង្កើតលុយហាមលែងលបាយនិងស្មោះត្រង់ជាមួយប្រពន្ធ TNM ទูลទូអនឡាញនៅប៊ុងគីនៅកម្ពុជា